ក្នុងនាមជាម្ចាស់ផ្ទះនៅក្នុងកិច្ចប្រជុំអាស៊ានឆ្នាំ 2021នេះប្រទេសប្រ៊ុយណេបានសន្យាជួយដល់កម្ពុជាលើកិច្ចសហការចោះពិនិត្យទិន្នន័យចំការមីនឡើងវិញព្រោះភូមិសាស្ត្រមួយចំនួនមានការប្រែប្រួល អាចារ្យរំទេសរដ្ឋមន្ត្រីលីថុចអនុប្រធានទីមួយអាញាធមមីននៅថ្ងៃ17កុម្ភៈនេះបានអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតប្រទេសប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគូផ្សំនិងពិភាក្សាពីកិច្ចការសហប្រតិបត្តិការទៅនឹងវិស័យកសិកម្មនិងពិភាក្សាទៅលើកិច្ចការសហប្រតិបត្តិការវិស័យសកម្មភាពមីនក្រោយបញ្ចប់កិច្ចពិភាក្សាអាចារ្យរំទេសរដ្ឋមន្ត្រីលីថុចបានផ្ដល់បទសម្ភាសន៍ឲ្យ ប្រទេសប្រ៊ុយណេបានកោតសរសើរចំពោះរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោនាយរដ្ឋមន្ត្រីបានបញ្ចប់សង្គ្រាមកសាងប្រទេសជាតិមានការអភិវឌ្ឍរីចម្រើនពិសេសរំដោះមានចេញពីក្នុងដីដើម្បីផ្ដល់ជូនប្រជាពលរដ្ឋយកទៅប្រើប្រាស់ដោយសុវត្ថិភាពក្រៅពីនេះប្រទេសប្រ៊ុយណេបានសន្យាជួយកម្ពុជាទៅលើកិច្ចសហការចុះពិនិត្យឡើងវិញពីទិន្នន័យចំការមីនតាមការស្នើរបស់អាជ្ញាធរមីនផងដែរព្រឹកនេះយើងបានពិនិត្យទៅឯដាល់ការ៉តទូត
ាត់ជួយនេះគាត់បានឆ្លើយតបថាគាត់យកសំណើរបស់យើងទៅខិតខំដោះស្រាយជាមួយនឹងប្រទេសជាសមាជិកអាស៊ាននេះក្នុងសំណើរបស់យើងនេះយើងបានប្រាប់ថានេះជាការងារចាំបាច់ព្រោះរដ្ឋាភិបាលយើងបានកំណត់យក2025ជាគោលដៅដែលយើងបញ្ចប់ការងារបោះសម្អាតមីនប្រឆាំងមនុស្សលោកនៅកម្ពុជាយើងចឹងយើងត្រូវការបោះសម្អាតដោយកម្លាំងដោយមានអ្នកបោះសម្អាតមីនរបស់យើង2600អ្នកនេះកំពុងធ្វើការរាល់ថ្ងៃប៉ុន្តែយើងត្រូវការកាត់ចោលផងដែរនៅចំការមីនណាដែលវាអត់មានហានិភ័យដល់ប្រជាជនរបស់យើងពីផែនទីយើងដែរដើម្បីយើងបានទទួលជោគជ័យ2025នេះរួមទាំងការងារបោះសម្អាតមីនពេញលេញនិងការងារដែលយើងអាចធ្វើតាមបច្ចេកទេសនេះកម្ពុជាមានសក្តានុពលខ្ពស់ចំពោះវិស័យសកម្មភាពមីននៅកម្ពុជាក្នុងគោលដៅបោះសម្អាតមីនប្រឆាំងមនុស្សឲ្យអស់ពីតំបន់ដែលបានកំណត់រួចមកហើយនៅត្រឹមឆ្នាំ2025ប្រការនេះនឹងតម្រូវឲ្យមានការពង្រឹងកិច្ចប្រឹងប្រែងក្នុងការសម្របសម្រួលដំណើរការធ្វើផែនការនិងការចាត់អតិភិបដើម្បីឲ្យធនធានដែលខ្សត់ខ្សោយត្រូវបានប្រើចំគោលដៅយ៉ាងប្រសើរបំផុតក្នុងការពង្រឹងវិធីសាស្ត្ររំដោះផ្ទៃដីឧបករណ៍និងបច្ចេកទេសបោះសម្អាតព្រមទាំងជំរុញការស្រាវជ្រាវឲ្យបានជាប់លាប់ហើយជាពិសេសគឺការគ្រប់គ្រងហិរញ្ញវត្ថុឲ្យបានគ្រប់គ្រាន់យោងតាមរបាយការណ៍របស់អាជ្ញាធរមីនកត្រឹមឆ្នាំ2020កម្ពុជាបានបោះសម្អាតផ្ទៃដីដែលមានមីនបានប្រមាណជាង2000គីឡូម៉ែត្រការ៉ាដោយបំផ្លាញចោលគ្រាប់មីនប្រឆាំងមនុស្សជាង1លានគ្រាប់មីនប្រឆាំងរថក្រោះជាង20000គ្រាប់និងសំណល់ជាតិផ្ទុះពីសង្គ្រាមរាប់បញ្ចូលទាំងគ្រាប់បែកចង្កោមជាង2លានគ្រាប់ដោយមានអ្នកទទួលផលមានជាង5លាននាក់